ជម្រាបសួរបងប្អូនញាតិមិត្តប្រិយមិត្តខ្ញុំច្បងអូជីនៅជិតនៅឆ្ងាយរីករាយសប្តាហ៍ថ្មីចាថ្ងៃនេះយើងខ្ញុំក៏សូមផ្ញើជូនចាសារសោឋានសួគ៌ស្នេហ៍ចាបាទនេះសោក្បាលមូលមានចកុយ2ចាបងប្អូនមានអីក៏សូមជឿញ៉ាំនឹងចឹងតាមចំណងចិត្តចាអូហូឈ្ងុយផងគាត់ចាទឹកក្រហមល្អណាស់Sunday, amen. Look at that.จองจำหันชาหันชาที่มันจัง